Watch me attempt a new back squat PR. Bitches come and go, bro. But you know I stay. Quay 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 quay, sao mới gặp lần đầu mà đầu mình quay quay? Anh ơi anh à, anh bắt bùa gì mà lại làm em yêu vậy? Baby baby, em nói từ đầu, baby, can you say? Mai đi coi ngày, sao cái ngày nào thì nhà mình đóng con vậy? Nếu như một câu nói có thể khiến anh vui, sẽ suốt ngày luôn nói không ngừng để anh cười. Nếu em làm như thế, trong em có hâm không? Điên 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 lắm, đêm ngày vô nhà thương, đêm ngày vô nhà thương, đêm ngày vô nhà anh để thương. Giây phút em gặp anh là em biết em si tình. Tình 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 tăng tăng tình tăng tình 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 tăng tăng tăng. Giây phút em gặp anh là em biết សួស្តីអ្នកគ្នាតោះបើយើងហាត់ប្រាណស្រីគេចូលមកជួបតែឯង okay សាច់ទី1គឺយើងធ្វើបែបនេះមកឲ្យលោកអស់លោកជាមកហើយយើងផ្ដោតទៅលើខាងក្រោយនិងទៅខាងចំពី okay ទី1ដង្ហើមមួយចុះ slow ឡើងដង្ហើមចេញពេលប្រឹងបោះពោះចុះដងខ្លួនត្រង់ហើយចេញចង្កេះមកស្រីមហាត់ទី2គឺយើងផ្ដោតទៅលើផ្លូវខាងមុខហើយនិងគេទៅខាងក្រោយ okay ចុះ slow ឡើងផ្លូវ okay ស្នាក់ទី3វិញគឺយើងចូលជាគៀកផ្នែកជំហានត្រង់មកចូលជាប្រឹងពោះទុកដល់ខ្លួនត្រង់ជាត្រង់មកអរគុណជួបគ្នាអូក្រោយសួស្តីអ្នកគ្នាតោះបែបបែបនេះនេះសម្រាប់អ្នកអត់ចាំបាច់ក្បាលពោះរីស្មើទីមួយខិត basic up គឺផ្ដោតលើក្បាលពោះផ្នែកខាងលើគេប្រឹងហើយអង្គុយចុះឡើងទៅមកទី2ក្បាលពោះចុះជំហានអ្នកនរគ្នាអាចតែវាចុះឡើងទៅមកហើយប្រឹងក្បាលពោះកុំឲ្យឡើងចង្កេះធ្វើមួយដល់ខាងមួយស្លេកទី3គឺយើងលើកជើងត្រង់ជើងមកចុះ slow ដល់លើក្បាលពោះផ្នែកខាងក្រោម សួស្តីដល់អ្នកគ្នាតោះគេចាំបាត់ក្បាលពោះស្មើមើលវីដេអូនេះបើគូតស្អាតហើយក្បាលពោះត្រូវតែស្អាតទៀតត្រូវអត់បងប្អូនគេសាច់ទី1ដល់លើក្បាលពោះខាងលើស្រាប់ទី2គឺក្បាលពោះខាងក្រោមគេយើងធ្វើចឹងមកលើកតម្លាក់លើកចឹងមកតែកុំឲ្យអែនចង្កេះណាសាច់ទី3លើកមួយតម្លាក់មួយប្រឹងក្បាលពោះកុំឲ្យអែនចង្កេះធ្វើមួយដល់ដង្ហើមមួយសម្រាប់ទី4គឺយើងលើកស្មើគ្នាគេកែងដៃប៉ះជើងមកប្រឹងក្បាលពោះគេផ្លុំខ្យល់ចេញដូចគ្នាចុងក្រោយគេគឺយើងធាក់ឆ្វេងតាមចឹងមកប្រឹងក្បាលពោះផ្លុំខ្យល់ចេញជួបគ្នាវីដេអូក្រោយអរគុណ សួស្តីដល់តោះមើលតាមមុខដឹងតែហត់សាហាវមក okay ទី1យើងគៀកទៅក្រោយហើយរុញឡើងដើរត្រង់ឡើងលើក្បាលប្រឹងក្បាលពោះស្រាប់ទី2វិញគឺយើងលោតទៅក្រោយលោតមកមុខវិញយើងស្គាត់ចុះប្រឹងក្បាលពោះទប់ដងខ្លួនត្រង់ណាព្យាយាមទប់ជង្គង់ជាមួយនឹងចុងជើងឲ្យស្របគ្នាទី3វិញគៀកទៅគៀកទៅខាងក្រោយហើយញែកចែកដៃអរគុណជួបគ្នាវីដេអូ ចំណុចមួយចំនួនដែលអ្នកទាំងអស់គ្នាមើលរំលងមុននៅពេលដែលហាត់ជើងឬក៏ហាត់តាគៀកតោះទៅមើលទាំងអស់គ្នាណាទីមួយគឺយើង warm up ទៅលើតាគៀកទៅលើផ្លូវមុខផ្លូវក្រោយ warm up ឲ្យសព្វទាំងអស់គឺ lower body គឺយើង warm up ទាំងអស់ហេតុផលដែលយើងត្រូវ warm up គឺដើម្បីឲ្យគ្រាងកាយរបស់យើងរួចរាល់ក្នុងការចូលលំហាត់ប្រាណហើយសាច់ដុំរបស់យើងក៏វាក្តៅហើយចូលល្អទីពីរពាក់ព័ន្ធជាមួយលំនឹងនិងភាពបត់បែននៃដងខ្លួន ការបត់បែននៃដងខ្លួនគឺពិតជាមានសារៈសំខាន់ណាស់សម្រាប់ការដែលយើងហ្វឹកហាត់លំហាត់ប្រាណនីមួយៗជំហានដំបូងដែលអ្នកទាំងអស់គ្នាគួរធ្វើពេលដែលទៅដល់កន្លែងហាត់ប្រាណគឺអ្នកទាំងអស់គ្នាគួរតែធាក់កង់ឬដើរម៉ាស៊ីនឲ្យបាន10ទៅ15នាទីបន្តមកទៀតអ្នកទាំងអស់គ្នាពត់ដៃពត់ជើងលើកដៃលើកជើងចឹងមកដោយដែលខ្ញុំបង្ហាញខាងលើហ្នឹងហើយជំរាបចូលលំហាត់ប្រាណណាធ្វើបែបនេះទាំងអស់គ្នាអាចហាត់ប្រាណបានយ៉ាងសុវត្ថិភាពហើយនឹងចំគោលដៅជាពិសេសគឺសាច់ដុំរបស់យើងលូតលាស់បានល្អរាល់វីដេអូរបស់ខ្ញុំគឺខ្ញុំចង់ដាក់វីដេអូ warm up ចូលទាំងអស់គ្នាប៉ុន្តែវាដោយសារតែ TikTok វាមាននាទីខ្លីពេកអញ្ចឹងហើយគឺខ្ញុំធ្វើបែបនេះដើម្បីឲ្យទាំងអស់គ្នាងាយមើលហើយឆាប់ចាំឆាប់ចាប់បានអរគុណសម្រាប់ comment និងការចូលចិត្តការគាំទ្រណាទាំងអស់គ្នា bye bye. បាទជិះតាមស្នាមតបាត់សម្ភារកុំចាំធ្វើផ្លូវទេចូលទៅទៅចាំពីស្គាត់អស់ពេលធ្វើ20នាទីទៅ20នាទីទីពីរចាំពីឡើងលោកឆ្វេងតាមទៅមកហើយតាមទៅគ្នាចាំវិធីមកហើយតាម follow for more ជើងមកនេះគូហាត់បែបនេះមើលតគ្នាទីមួយគឺ single leg squat តោះគ្នាធ្វើ leg squat ដែរប៉ុន្តែយើងជាប់ចុងជើងប្រើទម្ងន់ខ្លួនលើជើងខាង។ ទី2 kettlebell single leg បែបនេះទាំងអស់គ្នាព្យាយាមដងទៅត្រង់ដូចគ្នាហើយប្រើលំនឹងជើងទៅលើជើងខាងព្យាយាមរក្សាជង្គង់ជាមួយនឹងកជើងនៅជាកន្ទប់ត្រង់ហើយរក្សាដងខ្លួនឲ្យត្រង់ដូចគ្នាទី3គឺ side lunge តោះគ្នាព្យាយាមធ្វើជើងម្ខាងណាដែលខ្សោយជាងធ្វើមុនគេតមកចាំយើងធ្វើជើងដែលវាខ្លាំងទី4គឺ side ជើងវិញដូចបីស្អាតចឹងមកជួបគ្នាវីដេអូក្រោយសួស្តីដល់គ្នាតោះធ្វើក្បាច់ងាយងាយសម្រាប់គេដែលគាត់ចង់បានវិធីតឹងណែល្អពិសេសទី1គឺ standing kettlebell adduction គឺយើងផ្ដោតទៅលើត្រគាកផ្នែកចំហៀងសម្រាប់អ្នកគេដែលគាត់មានត្រគាកផតគឺគាត់អាចធ្វើ exercise នេះនឹងបានសម្រាប់ទី2គឺចូលចំហៀងដូចគ្នាទាំងអស់គ្នាប៉ុន្តែយើងប្រើជាមួយនឹងបានសម្រាប់ទី3វិញគឺយើងដើរឆ្វេងស្ដាំអញ្ចឹងមកបែរម្រាមជើងចេញតាមជង្គង់ណាតគ្នាចុងក្រោយពេកគឺយើងធ្វើ hip thrust គិតឡើងទៅលើហើយគឺយើងហែកជង្គង់ចេញពីទៀតដើម្បីឲ្យវាចូលទៅគៀកផ្នែកជង្គង់កាន់តែខ្លាំងចង់បានវីដេអូអីទៀតកុំភ្លេច comment នៅខាងក្រោមជួបគ្នាវីដេអូក្រោយ បាត់នេះសម្រាប់អ្នកដែលគាត់ចង់បានបាក់គេលំហាត់តាមទាំង3នេះអ្នកនរគ្នាអាចហាត់នៅផ្ទះបាន okay ឧស្សាហ៍ទី1គឺ V-sit គឺយើងលើកបាត់នឹងមកប្រឹងក្បាលពោះផ្នែកខាងក្រោយគេទី2គឺ sit up គេយើងលើក kettlebell ហើយយើងលើកឡើងជួយចុះមកទី3គឺ raise squeeze សម្រាប់អ្នកថ្មីគឺអាចអរគុណជួបគ្នាវីដេអូក្រោយសម្រាប់ใครឆ្លៀតកុំភ្លេចបែបនេះដោះជាមួយទាំងអស់គ្នាទីមួយគឺយើង hip thrust ហើយយើងប្រើ kettlebell ឡើងលើដើម្បីចូលសាច់ដុំត្រង់នេះដល់គ្នាព្យាយាមទប់លំនឹងខ្លួនឲ្យជាប់ហើយប្រឹងក្បាលពោះទី2គឺយើងធ្វើដងខ្លួនឲ្យត្រង់ទប់លំនឹងខ្លួនហើយយើងរោវាឡើងលើមកទាំងគ្នាស្លេកទី3គឺយើងលើកឡើងលើត្រង់កម្ពស់ស្មើហើយយើងរំលើកខាងមុខបើសិនតើអ្នកចង់បានផលលឿនកុំភ្លេចខាត់ចូលមកទឹកពីរដងណាបងប្អូនសួស្តីអ្នកគ្នាមកគេទៅខ្ញុំហើយក្នុងការផងហាត់ប្រាណផងពេលដែលហាត់អស់កម្លាំងទៅមានអារម្មណ៍ថាខ្លួនឯងអត់អស់ទាំងអីហើយខ្ជិលពីមុខទៀតខ្ញុំក៏នឹកឃើញតែព័ន្ធរបស់យើងក៏វាកំណត់ការតាមដល់ពេលមានអាហារបែបភេទមានទាំងអាហារខ្មែរមានទាំងអាហារសម្រាប់អ្នកដែលគាត់ញ៉ាំបែបសុខភាពបែប healthy អីគឺមានទាំងអស់គ្នា ធ្វើតែប៉ុណ្្នឹងគឺគាត់មាន discount សម្រាប់សមាជិកដែលចុះឈ្មោះក្នុងការគាំទ្ររបស់យើងញ៉ាំនេះទៅគឺគាត់ discount រហូតដល់10%គេកាន់អាហារគាត់ចិត្តហ្មងល្មមមកដល់ល្មមមកខ្ញុំបានញញឹមដល់គ្នាចង់ដឹងមើលតាមមានអីខ្លះគឺការញ៉ាំរបស់យើងអត់មានអីពិបាកអីដល់គ្នាមានបាយមានសាច់មានបន្លែតិចតួចចឹងមកប្រចាំពេលរបស់ខ្ញុំគឺខ្ញុំអត់រើសច្រើនទេបងប្អូន កុំភ្លេចកំឡងញ៉ាំបងប្អូនណាជួបគ្នាវីដេអូក្រោយ។